មានផ្ទះទៅជាកម្មនៅម្ដងទឹកច្រើនណាស់តកទុយគ្នាហ្មងជុំជាយកមកប្រើបញ្ញោចនេះនៅមក3 4ជុំជាប់ជាប់គ្នាធ្វើថ្មីហឺដល់ហុកទឹកទឹកអត់ចេញនេះមិនជ្រើងមកទៅធ្វើបីទៀតជាប់ទឹកជាប់អង្គទៅទៀតតាមគេមានណាគេទឹកចឹងហើយនៅនេះ1 2 3 4ទៀតសរុប200ទៀះជាងនៅម្ដងទឹកបាត់ស្ដាំបើបាត់ស្ដាំអឺដល់កោនេះនៅមុខនេះក៏ទៀះវិញទៀតនេះអូបើជើងឃើញចឹងបាទថាអេអានោះនេះអញចាញ់ទៀះ2 3ជុំទៀតសត្វតាទៀះជីកាប់មែនអេយកលុយ100,000ចាចាហើយមកខ្លងមកសមដឹកមកភ្លេងហើយដឹកមកភ្លេងហើយនៅក្នុងភូមិមកងាកទៅឃើញសត្វតាសត្វជាកម្មហើយពេញមេឃបើសិនជាធ្វើតើតាឯងអត់តែអត់នេះជាជនប៉ាត់កម្មលើដល់ជាជនធ្វើទាំងអស់ហើយមានតែប៉ាត់សត្វតាសត្វជាអានេះអត់គេថាអានេះចេញមកក្រៅទេនេះអត់ទេថានោះអាទេច្រើនចាំអែបមកទេច្រើនចូលថតតិចមកទេមួយនោះសត្វលកមើលនេះងោចកចូល6 7ចកចូលតា4គុណ90ទេណាអូបើចូលឡោះភ្លុចភ្លុចភ្លុចមកងាប់ហ៎អឺកំពុងសັດមកផ្ទះមួយនេះផ្ទះពីរជាប់គ្នាពីរជាប់គ្នាចែងគ្នាហ្នឹងអារបស់ធំដល់កហ្នឹងបាទមាននៅតែចូលចូលទាំងពីរផ្ទះទៅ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 មកតិចតិចទៅមកតិចតិចកុំលឿនតិចកុំកុំផ្លែទៅមកដល់ទៅមកអីទេតើតើប្រុសទៅណាក៏បានដែរខ្ញុំមកដល់នេះហើយឥឡូវគេត្រូវណាត់ជួបម៉ោង1ជួបម៉ោង1ទេមិនដែរបានហើយទេអត់កង់ទេនេះបាទទៅមកវិញដែរយកតិចយើងយកធ្វើឲ្យមកវិញអត់អីទេវ៉ៃអត់ស្អាតបានទេវ៉ៃធ្វើឲ្យអត់លំឡើងបានអត់នេះក៏កង់មកយកអូហូចង់ជួបអាដីនៅស្បាយស្បាយបានបាននេះគេហៅដងទឹកអមញ្ញដង100ចេញពីដង100ដល់ដងទឹកផ្ទះឡើងណែនសត្វសត្វមកនេះបានយកឲ្យខ្ញុំខ្ញុំនេះបងទៅកាត់ហ្នឹងណាអូរកក្រុមមកស្អល់ហ្នឹងញ៉ាំសត្វទៅផ្ទះហ្នឹងដងទឹកលើតែគេថាលើតែគេថាឥឡូវឃើញណាដងទឹកសត្វសាច់មកផ្ទះជីកកម្មមិនមែនតែអត់ទៅព្រៃអូ my god អើកកកងជិះមកទៅកកកងតិចណា